សូមស្វាគមន៍អស់លោកអ្នកមកកាន់ឆានែលខ្មែរថប់ថ្ងៃនេះផងដែរឆានែលខ្មែរថប់របស់យើងខ្ញុំនឹងមានអត្ថបទព័ត៌មានមួយចាមកដឹងតម្លៃប្រេងសាំងទូទាំងប្រទេសកម្ពុជាចាប់ពីថ្ងៃសៅរ៍នេះរហូតដល់ដាច់ខែសីហានៅថ្ងៃទី14សីហាឆ្នាំ2021ចាប់ពីថ្ងៃទី15សីហារហូតដល់ថ្ងៃទី30សីហាពីរពាន់ម្ភៃតាមសេចក្តីជូនដំណឹងនេះតម្លៃប្រេងសាំងធម្មតាគឺ3000 ក្នុងមួយលីត្របាត់ធៀបទៅនឹងសប្តាហ៍មុនគឺស្ថិតថេមិនឡើងឬចុះឡើយចំណែកឯប្រេងម៉ាស៊ូតកាលពីសប្តាហ៍មុនតម្លៃ2380រៀលចុះមកនៅសល់2780រៀលបាត់សប្រៀលវិញចានេះគឺជាអត្ថបទដែលយើងខ្ញុំដកស្រង់យកមកជម្រាបជូនដល់អស់លោកអ្នកសង្ឃឹមថាអស់លោកអ្នកបញ្ចិត្តក៏ដូចជាជួយ Subscribe នៅឆានែលយើងខ្ញុំដើម្បីទទួលបាននៅព័ត៌មានថ្មីលឿនរហ័សមុនគេតែម្ដងចាគឺថាពីមុនសាំងយើងឡើងថ្លៃរៀង3000ជាងឥឡូវគឺថាត្រឹមថ្ងៃទី15រហូតដល់ថ្ងៃ30សីហាសាំងធម្មតាតែ3000រៀលក្នុងមួយលីត្រទេចាហើយម៉ាស៊ូតវិញតែ2780ចុះចាចាសូមអរគុណសូមជម្រាបលា